អានេះល្អមើលហើយចេញបេះដូងឲ្យវាមួយអានេះឡើងដូចឆ្កួត មីកាខ្ញុំឃើញបេះបន្លែតាំងព្រឹកមកនេះមិនទាន់ហើយទៀតហេហេ អូយហើយស្អីគេអាចាស់ ខ្ញុំនិយាយងាយស្រាប់ខ្ញុំទេ ហើយនិយាយស្អីគេ អូអញដឹងចាត់ឲ្យប្រើទូរស័ព្ទទេអាតាំងបានទូរស័ព្ទមកលេខទូរស័ព្ទចិត្តឈួតទេនេះហើយបើនិយាយពីបន្លែនេះខ្ញុំឃើញបេះតាំងពីព្រលឹមល្ងិតស្មើនេះហើយមិនទាន់ហើយទៀតឯងតកួនប៉ុណ្ណឹងឯងចង់បេះស្មើណាហើយស្អែកមិនហើយមែនហាហើយហិមើលទូរស័ព្ទអត់មានដាក់ចុះពីដៃឯងតិច អើយអញខ្ញុំមើលរហូតមែនតែខ្ញុំធ្វើអន្តា អើធ្វើហើយតែធ្វើមួយមួយនៅហ្នឹងដឹងជាតិណាបានស៊ីបានចុកគេក្បាក់ចាស់ឲ្យនៅវក់ទូរស័ព្ទដូចកូនក្មេងអញអញណាដកទូរស័ព្ទវិញឥឡូវហើយ ទូរស័ព្ទខ្ញុំមានសិទ្ធអីដាក់អញក្បាលមកច្រាញ់ឡូវ ព្រមបានទេហ៎ចាស់ឲ្យទូរស័ព្ទនេះ អត់ទេ ឲ្យមកនេះ អត់អត់ ឲ្យមកនេះមក អត់ឲ្យទេ ពុកម៉ែមកពីរៀនគួយហ្នឹងនេះពុកម៉ែកំពុងធ្វើអីហ្នឹង អោ អាសង្ហាមករៀនវិញឯងកូនមានធ្វើស្អីគឺឲ្យឯងត្រាំទូរស័ព្ទម៉ែមើលហ្នឹង មីកចាស់ចេះចោតអញត្រួចអត់ថាកុំជឿម៉ែឯងម៉ែឯងនេះវក់ទូរស័ព្ទចិត្តឈួតហើយអញក៏ដើរទូរស័ព្ទពីម៉ែឯងចេញហ្នឹង ណាគ្មានទេអាសង្ហាឯងទៅតែជឿម៉ែ មិនដឹងជឿមួយណាបើមកដល់ឃើញចឹង អាស្ថាឯងទៅជឿម៉ែឯងធ្វើស្អីឯងក៏ដឹងដែរតើថាម៉ែឯងរាល់ថ្ងៃនេះវក់ទូរស័ព្ទចិត្តឈួតឯហ្នឹងឯងក៏ធ្វើភ្លើវក់ទូរស័ព្ទដូចម៉ែឯងណា អាសង្ហាឯងចង់បានទូរស័ព្ទអត់កូន ចង់បានតាម៉ែ លុយឯងខ្ញុំអ្នករកបើខ្ញុំមិនអនុញ្ញាតអត់ឲ្យទិញទូរស័ព្ទឲ្យវាផ្ដេសផ្ដាស់ទេម៉ែវក់ប៉ុណ្ណឹងឯងចុះទៅរំវាវក់ប៉ុណ្ណាទៅ ពុកតែថាម៉ែវួយខ្ញុំឃើញម៉ែមើលទូរស័ព្ទធម្មតាសោះ អើអាសង្ហានិយាយត្រូវអញមើលរាល់ថ្ងៃមិនដែលឃើញវក់ផង អើបើមើលរាល់ថ្ងៃឯងបានអីវក់បានហើយចាប់ថ្ងៃនេះតទៅអត់មានឲ្យប្រើទូរស័ព្ទទេណាតែម៉ែតកូនហ្នឹងឲ្យម្ដងវិញ អាចាស់អត់ខ្ញុំវិញ អត់ព្រោះទូរស័ព្ទនេះខ្ញុំអ្នកទិញអញ្ចឹងឲ្យខ្ញុំឈប់ឲ្យប្រើហើយអាស្ខាឯងអត់មានលួចតលេទូរស័ព្ទទេណាតែអញហ្នឹងទ្រពអញ បាទ អាសង្ហារាល់ថ្ងៃឯងធុញឪឯងអត់ណា ធុញហ្នឹងឯងម៉ែគ្រាន់តែគេលេងទូរស័ព្ទសោះកុំឲ្យគេលេងដែរ អើឯងចាំមើល អើអើអើខាងហ្នឹងប្រូអើដៅដៅអើបាញ់នឹងដូចអាច អូម៉ែលេងទូរស័ព្ទ អើបាញ់លេងទូរស័ព្ទវាមិន ក្រែនពុកថាអត់ឲ្យលេងទូរស័ព្ទណៃ ហើយបាញ់ចង់លេងវាមិន ជុំមកខ្ញុំប្រាប់ពងពកពកអើយពកពក អីគេទៅ ម៉ែក៏លេងទូរស័ព្ទ មីកាចាលេងទូរស័ព្ទទៀតហ่ะ ខ្ញុំមិនលេងទូរស័ព្ទណាខ្ញុំបាញ់ហ្គេមតើ ហេហើយចង់នឹងលេងទូរស័ព្ទឲ្យទូរស័ព្ទណា អត់គេពងចាប់ដៃបាញ់ហ្គេមមកទៀតទូរស័ព្ទ ណែមីកាចាហាខ្ញុំប្រាប់មីកាចាឲ្យម៉ាដងហើយថាកុំឲ្យលេងទូរស័ព្ទនៅមុខកូនខ្លាចកូននេះវាយកគំរូតាមឆាប់ឲ្យទូរស័ព្ទណា អត់អត់ឲ្យខ្ញុំមានបានតែអង្គុយលេងមុខវាណាវាអ្នកអង្គុយចិត្តខ្ញុំតើហើយអាស្រ័យផ្ដាកចាយថាខ្ញុំលេងទូរស័ព្ទគឺទើអង្គុយឆ្ងាយកុំអង្គុយចិត្តឯង អត់ពុកម៉ែលេងទូរស័ព្ទដកទូរស័ព្ទម៉ែ ណែឯងហ่ะទោះកូនមិនអង្គុយចិត្តក៏ឯងនេះមិនគួរណាលេងទូរស័ព្ទដែរលេងទូរស័ព្ទវាខាប់ពេលវេលាខ្ញុំឃើញឯងអង្គុយលេងទូរស័ព្ទតាំងពីព្រលឹមមកងឹតការងារស្អីក៏មិនធ្វើដែរបានហើយឯងឆាប់ឲ្យទូរស័ព្ទខ្ញុំហើយតាមបាយស៊ី អត់អញឆ្ងល់ដែរដាំបាយដាំទឹកស៊ីទាំងអស់គ្នាមិនចាំបាច់ចាំតែអញឯងមិនទៅដាំទៅ ការងារសាយចការជាការងាររបស់ខ្ញុំចំណែកចការជើងច្រាំងជាការងាររបស់ឯងបានហើយឲ្យទូរស័ព្ទខ្ញុំឲ្យមកខ្ញុំ ម៉ាកចាយទូរស័ព្ទខ្ញុំវិញ ទៅមុខម៉ែពុកក៏ដល់លេងទូរស័ព្ទមក មីកទឿនិយាយឌឺណាស់អញធាក់មួយជើងធ្លាក់ពីលើគ្រាឡើយ តាក់កូនមើលអញបាយបាក់ជើងឡើយណាបានហើយតាមបាយស៊ីអូ អាកចាស់ មីកចាស់ប៉ិនលេងទូរស័ព្ទណាហីជំអញយកទូរស័ព្ទនេះយកទៅលក់ចោលជំមើបានស្អីលេងទៀត មីកាចាចាំមើលណាអ្នករៀង អ្នកក្បាន អ្នករៀងញ៉ៃទៅណាណា អូខ្ញុំថាយកទូរស័ព្ទនេះយកទៅលក់ចោលណាអ្នក អីក៏ដូចខ្ញុំឡើយខ្ញុំក៏ថាយកទូរស័ព្ទនេះទៅលក់ចោលដែរ ហើយមិនបានអ្នកឯងយកទូរស័ព្ទនេះយកទៅលក់ចោលមើលទៅទូរស័ព្ទអ្នកឯងនៅថ្មីហើយ iPhone 15ទៀតណា ហ្នឹងហើយនេះទូរស័ព្ទខ្ញុំនេះ iPhone 15ទៅទិញមកថ្មីចេះហ្នឹងខ្ញុំយកទៅលក់នេះដោយសារតែប្រពន្ធខ្ញុំមកវក់ទូរស័ព្ទមួយថ្ងៃមួយថ្ងៃលេងតាំងហ្គេមវល់វល់ល្ងាចទៅខ្ញុំសម្រេចចិត្តថាយកទូរស័ព្ទនេះទៅលក់ហ្នឹងណា ហើយប្រពន្ធអ្នកឯងអីក៏ដូចប្រពន្ធខ្ញុំម្លេះប្រពន្ធខ្ញុំវាវក់ទូរស័ព្ទនឹងចិត្តឈួតអីតកួនមកកច្រែងវាបេះវាស់ល្ងាចហើយលេងខ្លួនឯងមិនសុំទេងុំចង់អូសទាញកូនឲ្យលេងជាមួយដែរទៀតណា អញ្ចឹងក៏បានន័យថាប្រពន្ធខ្ញុំនិងប្រពន្ធឯងស្រីតែមួយនេះអ្នកឯងយកទូរស័ព្ទទៅលក់ដែរមែន ហ្នឹងហើយអ្នកខ្ញុំយកទៅលក់ចោលកុំឲ្យប្រពន្ធខ្ញុំនេះប៉ិនលេងពេក អ្នកឯងក៏យកទៅលក់ខ្ញុំក៏យកទៅលក់បើអញ្ចឹងពួកយើងទៅផ្លោះតែមួយមក បើចេះតាអ្នក តើនេះ ហើយតាំងពីប្តាយដកទូរស័ព្ទទៅអត់សក់ដល់ហើយរកអីលែបានសោះហើយអាកាចាស់ហ្នឹងក៏មិនដឹងទៅណាទៀត លក់ទូរស័ព្ទបានលុយប៉ុណ្នេះដែរតា លួងអាកាចាស់កុំប្រាប់ភាសាតែយកទូរស័ព្ទខ្ញុំទៅលួង ហ្នឹងហើយកុំឲ្យឯងនេះប៉ិនលេងទូរស័ព្ទពេក អើយអាមិនបានយកទូរស័ព្ទខ្ញុំទៅលួងអញ្ចឹង មកពីខ្ញុំចង់ឯងលេងទូរស័ព្ទហ្នឹងឯងម៉ែអាណាតាពីបានទូរស័ព្ទមកមួយថ្ងៃមួយថ្ងៃឈ្ងោកតែទូរស័ព្ទការងារស្អីក៏មិនធ្វើដែរឥឡូវមិនដែរអត់ទូរស័ព្ទលេង ឈប់អាកាចាស់ អូយ លុយលក់ទូរស័ព្ទហ្នឹងយកមកខ្ញុំ អត់ឲ្យទេ ឲ្យមកខ្ញុំលុយលក់ទូរស័ព្ទខ្ញុំឲ្យមកខ្ញុំ អត់ អាកាចាស់លើកហ្នឹងអញទ្រាំលេងបានហើយចាំមើលអញប្រមូលស្អីស្អីលក់តក់ខ្ទេចយកលុយទិញទូរស័ព្ទថ្មី អស់អេកបាញ់បាត់អាកចាស់នៅសុកសុកមកដកទូរស័ព្ទឯងបាត់ លក់បាន500ដែរតាទូខាតដល់ក៏ខាតតិចតួចដែរ អាកាចាស់ឯណាទូរស័ព្ទខ្ញុំ ទូរស័ព្ទឯងហីខ្ញុំយកទៅលក់បាត់ហើយ លួងហេមិនបានយកទូរស័ព្ទខ្ញុំទៅលក់ អឺទុកធ្វើអីបើឯងមួយថ្ងៃមួយថ្ងៃពួកតែទូរស័ព្ទលេងតាមហ្គេមមិនចេះធ្វើអីផងចឹងឲ្យទុកធ្វើអីលក់ហ្មងហ៎មិនដែរអត់ទូរស័ព្ទលេង អាកាចាស់លក់ទូរស័ព្ទគេឲ្យឆ្ងាញ់ត្រង់ឌឺគេទៀតលក់លក់ទៅជាមួយអញសំលុយទិញថ្មី ទិញថ្មីអញឃើញអញយកលក់ទៀត យកលក់ទៀតអញវាយបាក់ដៃទូរស័ព្ទអញលុយអញកុំប៉ះ អឺមីកាចាចាំមើលមានសមត្ថភាពណាទិញទូរស័ព្ទ អាកាចាស់គិតថាអញអស់ផ្លូវមែនទេចាំមើលអញប្រមូលអវ៉ាន់ទាំងអស់នេះយកទៅលក់ទាល់តែខ្ទេច អឺម៉ែម៉ែជួយគេហ្នឹងម៉ែប្រមូលបានយកទៅលក់មែនអឺជាមួយខ្ញុំប្រាប់ពុកពុក កុំមាត់អាប្រកាសយកនេះ មិនឲ្យខ្ញុំមាត់ហ្មងបើម៉ែប្រមូលបានយកទៅលក់ឲ្យហ្នឹងហើយម៉ែប្រមូលបានយកទៅលក់ចឹង អាសង្ហាកុំអីហ៎ម៉ែមិនប្រមូលអវ៉ាន់ទាំងអស់ហ្នឹងអញទៅលក់ទេតែមកពុកឯងហ្នឹងយកទូរស័ព្ទម៉ែយកទៅលក់បាត់ហើយ ថាម៉េចពុកយកទូរស័ព្ទម៉ែទៅលក់បាត់ហើយ អើ ហើយចុះគាត់មានឲ្យលុយម៉ែខ្លះចោះ ឲ្យលុយស្អីឲ្យហើយបានលុយមកយកលុយទុកតិចអញ្ចឹងហើយបានម៉ែប្រមូលអវ៉ាន់ទាំងអស់ហ្នឹងយកទៅលក់សំលុយទុកទិញទូរស័ព្ទថ្មីណាឥឡូវអញ្ចឹងបើហែងអត់មាត់ប្រាប់ឲ្យហែងចាំម៉ែទិញទូរស័ព្ទថ្មីម៉ែឲ្យហែងលេងដែរ ច្បាស់អត់ម៉ែថាឲ្យខ្ញុំលេងដែរបើម៉ែឲ្យខ្ញុំលេងដែរខ្ញុំអត់ប្រាប់ពុកទេហើយខ្ញុំជួយលួចម៉ែទៀតហ៎ អើច្បាស់ហ្នឹងហើយកូនឥឡូវឯងជួយប្រមូលមក បាទម៉ែម៉ែខ្ញុំយកបានធុងនេះពីរ អើដាក់មកកូនកុំឲ្យហែងមកតន់ បាទម៉ែ អ្នកតាអើយអ្នកតាអូអ្នកនេះតាណាផងហ្នឹងនេះខ្ញុំយកអាចចាយមកលួងហើយលក់ទាំងអស់មែនហ្នឹងហើយអ្នកលក់ទាំងអស់ហ្នឹងតកង់ទាំងអីហ្នឹងហាហើយកង់នៅថ្មីហ្នឹងលក់ដែរហ្នឹងហើយអ្នកលួងងាប់ហើយអ្នកកង់នៅថ្មីសោះយកមកលក់ដែរអ្នកអញតលុយខ្លាំងណាស់មិនយកមកលក់ទាំងអស់ហ្នឹងហ៎អូ ម៉ែខ្ញុំអត់តលុយផងមីងតែគាត់តទូរស័ព្ទខ្លាំង តទូសាំហើយទីកុំមាត់មកអ្នកតាកុំជឿកូនខ្ញុំអីក៏ប៉ុន្តែខ្ញុំតលុយខ្លាំងមែនដល់ខ្ញុំប្រមូលអវ៉ាន់ខ្ញុំលក់ហ្នឹងណា តលុយអីក្រែម៉ែប្រាប់ខ្ញុំថាម៉ែប្រមូលអីវ៉ាន់ទាំងអស់នឹងយកមកលក់ដើម្បីយកលុយទិញទូរស័ព្ទហីអូយ កុំមាត់មកអ្នកតាកុំស្ដាប់កូនខ្ញុំអីអាហ្នឹងវិញនិយាយផ្ដេសផ្ដាស់ទេ និយាយផ្ដេសផ្ដាស់អីគឺនិយាយតែការពិតសោះ អ្នកអាបើអ្នកឯងតលុយខ្លាំងណាខ្ញុំមកទទួលទិញកុំឲ្យតែអ្នកឯងនេះលួចប្តីយកមកលក់បានហើយណា ហ្នឹងហើយមីងម៉ែខ្ញុំមកលុយពុកខ្ញុំយកមកលក់តើ អាសាមកពីប៉តប៉តអត់ទូរស័ព្ទឡើយ មីងខ្ញុំនិយាយលេងហ្នឹងណាតាមពិតទៅម៉ែខ្ញុំតលុយពិតមែនហើយពុកខ្ញុំឲ្យយករបស់ទាំងអស់ហ្នឹងយកមកលក់ញ៉ៃជួយទិញទៅ មិនអីនេះបើប្តីអ្នកឯងឲ្យយកមកលក់ចាំខ្ញុំអ្នកជួយទិញចាអ្នកហើយនិយាយចឹងទាំងអស់ហ្នឹងបានប្រហែលអ្នកកង់នេះដូចនៅថ្មីដែរចាំងឆ្នាំងក៏នៅថ្មីឥឡូវចេះអ្នកខ្ញុំឲ្យ100000 100000ថោកពេកឯនេះឥឡូវពី10,000ណា អូយងាប់អីម៉ែទូរស័ព្ទមួយឡើងរាប់លានហើយម៉ែឯងលក់តែ120,000ណាមកតូចខ្ញុំអ្នកលក់វិញមីងអារបស់ទាំងអស់ហ្នឹងសិតតែនៅថ្មីថ្មីដែរឥឡូវចេះខ្ញុំលក់ឲ្យម៉ែឯង2លាន អាសងហា2លានហើយលក់ឲ្យឆ្កែក៏វាមិនទិញផងអាអូយអ្នកទៅស្ដាប់ស្អីអាកូនខ្ញុំហ្នឹងវាត្រឡក់ត្រឡក់ហ្នឹងឥឡូវអញ្ចេះពី10,000ហ្នឹងណាពី10,000ក៏ពី10,000ដែរចឹងណែអ្នកចាអ្នកបើអញ្ចឹងខ្ញុំទៅសិនណាចាហេបើតកង់នេះដូចនៅថ្មីដែរបើយកជិះបាន ហូយម៉ែកង់ឡើងថ្មីចេះលក់ដល់20000ហើយអញ្ចឹងកាលណាគ្រប់លុយទិញទូរស័ព្ទមកបើទូរស័ព្ទមួយមួយឡើង2 3លាននេះនោះហ្នឹងខ្ញុំប្រាប់ឲ្យលក់2លានទៅ2លានទៅអត់ជឿខ្ញុំទេ អេអាកង់មកទឹកលក់2លានអាឆ្កែណាទិញទោះកង់ថ្មីឲ្យលក់មិនបានផងបានតែកំចេះជាងអញដើរមក ហេកង់ឯងបាត់តាណាទៅវិញព្រឹកម៉ែអញដាក់ក្រោយផ្ទះតើឥឡូវរកអាក្រោយផ្ទះក៏មិនឃើញអាមុខផ្ទះក៏មិនឃើញហឺអ្នកតាហើយមិនយកកង់អញជាខ្ចីចឹងហេអ្នកតាឈប់ហេអ្នកឈប់ មានកែមែនណានេះ ណែអ្នកអ្នកយកកង់ខ្ញុំជិះនឹងខ្ចីអាណាគេ អាខ្ញុំយកកង់ឯងជិះតាំងពីកាលកង់នេះប្រពន្ធឯងលក់ខ្ញុំ ហ៎លួង ហ្នឹងហើយប្រពន្ធឯងថាតលុយពេកតែយកកង់នេះលក់ឲ្យខ្ញុំហ្នឹងណាហេប្រពន្ធឯងអត់ដឹងចឹងតែប្រពន្ធឯងប្រាប់ខ្ញុំថាណែឲ្យយកមកលក់អី អូមីកាចាស់លេងបាត់ជំមើមកផ្ទះវិញត្រូវផ្អាញ់ អឺអត់មិនទេប្តីនិយាយចេះប្រពន្ធនិយាយចោះ អើដៅដៅអើអាកាចាស់ដកទូរស័ព្ទអញគិតថាអត់មានទូរស័ព្ទមួយទៀតមែនដៅអើ អូម៉ែលេងទូរស័ព្ទហើយបានទូរស័ព្ទមកពីណាហ្នឹង បានមកពីណារឿងអញកុំចេះ ជាមួយខ្ញុំប្រាប់បង ហើយក៏ប្រាប់ពុកឯងបើឲ្យប្រាប់ពុកឯងម៉ែឲ្យលេខដែរ ម៉ែឲ្យលេងមែន អើអញដែរក៏ហប់ពីកាណែលេកូន អូច្បាយម៉ែអាហ្នឹងគេលេងចឹងមែន អើដៅអើ ដៅដៅអូច្បាយម៉ែអូ អញចានឆ្នាំងនៅទីនេះទាំងអស់ហ្នឹងអញសង្ស័យដល់ប្រពន្ធអញអត់តណាបាយស៊ីអើហើយបើអត់តណាបាយស៊ីលបងធ្វើអីបើទូរស័ព្ទអញដកបាត់ហើយណាអត់កាត់ទេរត់ទៅមើលសិន ដៅដៅ វាធ្វើអីណា ឯងខ្ញុំកំពុងបាញ់ហ្គេម បាញ់ហ្គេមហើយបានទូរស័ព្ទមកលេងទៀតហើយតែខ្ញុំយកទូរស័ព្ទទៅលួចអីទៅ ឯងចង់ដឹងបានមកពីណាមែនទេខ្ញុំបងលួ បងរំលួងអូអញពួកទូរស័ព្ទដល់ថ្នាក់ហ្នឹងហើយអត់ទូរស័ព្ទលេងសុកចិត្តតែបងរំលោះគេហើយទូរស័ព្ទនឹងប្រហែលណា មានថ្លៃណាឯង400តា 400អឺអញងាប់ឈរភ្នែក អឺម៉ែពុកងាប់បាត់ហើយ អើពួកឯងងាប់ទៅមិនល្អអត់មានណាគេហាមយើងមិនឲ្យលេងទូរស័ព្ទទៀតតោះកូន ចាម៉ែតោះបាយអូស្បាយម៉ែ ចាំមើលពីអ្នកម៉ែកូនហ្នឹងតែមកនឹងត្រូវផាអញហ៎ អាសង្ហាមិនដែរហាញ់ឃើញម៉ែឆ្លាតអត់កូន ឆ្លាតមែនតើម៉ែលុយមាន100000ជាងយកបានទូរស័ព្ទមួយពុក ឯងមកឈរនឹងយូរនៅ មកយូរហើយយកមីកាចាស់ប្រមូលចានប្រមូលឆ្នាំងប្រមូលកង់អញយកទៅលក់ហ្នឹងដើម្បីទិញទូរស័ព្ទមែនទេ អត់បានទិញផងឯងបងលួង បងលួងអើយអីក៏ដល់ថ្នាក់ហ្នឹងអាអត់មានលុយអីនៅឆ្លៀតទៅបងលួសទៀតណែខ្ញុំសួរឯងតាមត្រង់អត់ទូរស័ព្ទងាប់មែន វាមិនងាប់ទេឯងគ្រាន់តែបាយមិនឆ្ងាញ់ដេកវាមិនលក់ ពិតមែនហើយពុកសម័យនេះហើយទៅហាមឃាត់អីរឿងលេងទូរស័ព្ទពុកគេលេងគ្រប់តែគ្នា អញដឹងហើយថាគេលេងគ្រប់គ្នាតែគេលេងមានពេលវេលាមិនដូចម៉ែឯងវក់ឈ្ងោកតែទូរស័ព្ទការងារអីក៏មិនធ្វើទេណែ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 មើលឲ្យល្មមល្មមបានណាពីចិត្តងាប់ដោយសារទូរស័ព្ទហ្នឹងទៅ អូយអាសង្ហានេះល្អមើល បានម៉ែខ្ញុំចុចតែក្រុមរំណាចុចបេះដូង ចេញ ម៉ែ កូនផាត់ពីមាត់ផងដល់គ្នាមើលបាត់អត់ទូរស័ព្ទនេះ ហេអត់ទេមកអាសង្ហាម្នាក់កូនអូល្អមើលល្អមើលណា ងាប់ឥឡូវហើយ អូល្អមើលល្អមើល អឺអញថាងាប់ងាប់មែន អើ ដាក់ទូដាក់ បាញ់ ទូ ទឿបាញ់ទឿទឿយើងចឹងយើងខាត់ស៊ីបាយប៉ុន្មានខែកូន ខានស៊ីបាយ3ខែម៉ែ អើអញ្ចឹងយើងជិតងាប់ហើយ ជិះងាប់ស្អីទេឲ្យតែបានលេងទូរស័ព្ទចាយទេបាច់ស៊ីបាយទេ អើអឺកទឿទូរស័ព្ទអស់ភ្លើងហ្នឹងតោហ្វ្រីមកកូន ចាម៉ែម៉ែតែលេងបដាដោតបដាចឹងតិចឆងាប់ អូយវាមិនឆាយទេដោតមក ចា អូ អញងាប់មកគ្រួសារទៀតបាត់អញថាហើយកុំឲ្យវក់ទូរស័ព្ទពេកឥឡូវងាប់ទាំងប្រពន្ធគេងាប់ទាំងប្រពន្ធឯង ជួបគ្នាដំបងបងហៅអូនថាអីតាមិនដែលគិតថាស្នេហាគ្រាន់ដឹងថាបងគួរឲ្យស្រឡាញ់ បាទអូនបងក៏នឹកអូនឯងដែរ នឹកដូចតែគ្នាហ្នឹង យ៉អត្តបៈខ្លាំងអង្គុយនិយាយទូរស័ព្ទញ៉ែស្រីឡើងឈ្ងុយអូនឹកឃើញហើយ អូយអូយណែណែណែយកមកខ្ញុំ អើយ ណែនាងកតាជីកង់មិនមើលទេមកបុកយើងមួយទំហឹងនេះ ស្មានតែជានរណាតាមពិតអត្តបៈខ្លាំងសោះមានអីធ្វើអញ្ចឹងសប្បាយដែរតាដូចជាឆ្កែស្រាក់ទាំងអញ្ចឹងវ៉ៃ ណែនឹងជាងល្អនាងថាឲ្យអ្នកណាឆ្កែធ្លាក់តឹងយើងមិនមែនជាឆ្កែទេវើយអេឬមួយកនាងចំណែនយើងឃើញយើងនិយាយទូរស័ព្ទជាមួយសង្សាររបស់យើងហើយនាងគ្មាន ធ្វើអ្នកណាទៅចំណាយឯងទៅអាមុខជ្រុងតាមមុននេះយើងតាំងចិត្តជីកកង់មុខឯងនោះទេអាចឆ្កែធ្លាក់ទៅអូអើយអត្តបៈខ្លាំងនេះឯងហ៊ានយកភពគប់យើងផងហ៎ សមមុខដែរនឹងជាងល្អអុយអុយចង់ធ្វើស្អីអុយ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 អូយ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  ស្គប់មានកតា អូយយោយអូយ អាយ៉ាថ្ងៃស្មាននេះទៅហើយមិនឃើញអាខ្នាងនិងនាងតាវាមកប្តឹងគ្នានោះទេហើយប្រហែលជាថ្ងៃនេះពួកវាមិនឆ្លោះគ្នាទេមើលទៅព្រោះថាមួយខែ30ថ្ងៃពួកវានេះឆ្លោះគ្នាប្តឹងគ្នា40ថ្ងៃទៅហើយ លោកពូម៉ែភូមិ អឺ លោកឯងចាំមើលទៅថ្ងៃនេះខ្ញុំនឹងប្តឹងលោកពូមេភូមិអត់ដល់ណាដល់ណៃតែម្ដង នឹងអញក៏ចាំទៅមើលទៅថ្ងៃនេះបើលោកពូមេភូមិមិនរកយុទ្ធធម៌ឲ្យយើងទេយើងនឹងទៅប្តឹងដល់តុលាការឲ្យដឹងសឲ្យដឹងខ្មៅតែម្ដងវើយ អើយើងកំដរបានតើវិញ អូយអូយអូយ លោកពូមេភូមិខ្ញុំប្តឹង ខ្ញុំក៏ប្តឹង ខ្ញុំប្តឹងលោកឯង ខ្ញុំប្តឹងនាង ខ្ញុំប្តឹងលោកឯង ខ្ញុំប្តឹងនាង អូយបាទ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 មកចូលទៅក្នុងសិនទៅមកឥឡូវអាណាចង់ប្តឹង លោកពូមេភូមិខ្ញុំប្រាប់លោកពូហើយតាថាខ្ញុំប្តឹងគាត់នោះ ពូនេះខ្ញុំក៏ប្រាប់ពូដូចគ្នាថាខ្ញុំប្តឹងស្រីម្នាក់នោះ អូយបានហើយបានហើយឥឡូវពូស៊ូពួកឯង អាណាជាអ្នកខុសហើយអាណាជាអ្នកបង្ករឿងមុនអើយណែបើពួកឯងឆ្អល់ដាក់គ្នាបែបនេះឲ្យពូដោះស្រាយបានយ៉ាងម៉េចហា ពូម៉ែភូមិខ្ញុំប្រាប់ពូទៅចោះស្រីម្នាក់នេះគឺជាអ្នកខុសដំបូងខ្ញុំអង្គុយនិយាយទូរស័ព្ទញ៉ៃស្រីសោកសងស្រីម្នាក់នេះក៏ជិះកង់ទៅបុកខ្ញុំឲ្យធ្លាក់តឹង មិនប៉ិននោះទេពូមេភូមិគេនឹងហើយគឺជាអ្នកខុសនោះ ខ្ញុំមិនបានខុសទេនាងនឹងហើយជាអ្នកបង្ករឿងមុន លោកឯងណា នាងនឹងនាងនឹងនាងនឹង អើយឈប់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 ឥឡូវចេះទៅណាដើម្បីឲ្យយុត្តិធម៌ចាំពូនេះហៅកូនស្រីពូឲ្យមកកត់ត្រាកូនស ចាំពុក ណែកូនណាកូនឯងចាំកត់ត្រារាល់ពាក្យពេចន៍ក្មួយសំណាងនិងក្មួយតាគេនិយាយលឺអី ចាំពុក ណែស្ផៅមកអាណានិយាយមុន ខ្ញុំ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  អូយបានហើយបានហើយបានហើយមកឥឡូវចេះទៅណាដើម្បីឲ្យយុត្តិធម៌អ្នកណាប៉ាវឈ្នះអ្នកនឹងជាអ្នកនិយាយមុនហឹមហឹមអូហឺបានហើយបានហើយបានហើយអូអ្នកក្មួយសំណាងណាកុំឲ្យគេថាពូនេះស៊ីខ្សែលើផ្ដល់អតិភិបឲ្យមនុស្សស្រីគេនិយាយមុនទៅណាទៅនិយាយមកកូនសចាំកាត់ណា ចាំចាំពូ បានបានល្អល្អមកក្មួយសំណាងម្ដងនិយាយមក គឺអញ្ចឹងណាពូ បាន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 ល្អមកកូនសមិនហ្នឹងកាត់អីបានខ្លះ ចាពុកអត់បានកាត់អីផងអត់បានលេង TikTok អើទៅអញ្ចឹងទៅណា ពូបងមកកាត់ត្រាអញ្ចឹងណាគួរតែផ្ដល់អត្ថភាពឲ្យខ្ញុំជាមនុស្សស្រីនេះជាអ្នកឈ្នះ អេស្រីប្រុសស្អីសិតស្មាតតែគ្នាតើអ្នកខុសគួរតែទទួលបានខុសអ្នកត្រូវគួរតែទទួលបានភាពត្រឹមត្រូវ អូយបានហើយបានហើយបានហើយឥឡូវពូកាត់ក្តីអញ្ចេះទៅណាស្មើគ្នា ខ្ញុំព្រម ខ្ញុំក៏ព្រមដែរ អូយឥឡូវចេះទៅណាពួកឯងនេះឲ្យពូម្នាក់20ម៉ឺនមកចាំពូដោះស្រាយឲ្យ 20ម៉ឺន អត្ថបខ្លាំងសម្រួលគ្នាវិញ អឺសម្រួលគ្នាវើយ អើយបើមិនថាអញ្ចឹងមិនអាណាឈ្នះដោះស្រាយវាមួយខែមាន30ថ្ងៃពួកវានេះឆ្លោះគ្នា40ថ្ងៃហើយ ថ្ងៃនេះចាប់ទុកថាស្មាគ្នាទៅចុះវិញ អឺតែថ្ងៃក្រោយខ្ញុំយកឈ្នះនឹងឲ្យបាន អូយ សោមមុខអត្ថបខ្លាំង អើយនាងជើងល្អលេងខូចផងអី អានេះគេមិនហៅថាខូចទេណាគេហៅថាឆ្លាតណាស់វើយ អូយអើយនៅឆ្លៀតធាក់ទេណានាងជើងល្អ អឺអូនតាអូនឯងនៅក្រៅឡើងស្អាតធ្លាប់តែនិយាយគ្នាក្នុងទូរស័ព្ទហើយនៅក្រៅឡើងស្អាតហើយសំឡេងពិរោះទៀត អើយនឹងអីទេមកសម្បត្តិតនិយាយអញ្ចឹងដឹងអូនអ៊ីនអត់អឺបងសម្បត្តិតានិយាយអញ្ចឹងបងឯងធ្លាប់មានសង្សារពីមុនមកអត់ព្រោះអូនណាអត់ចូលចិត្តណាគេមានសង្សារហើយមកបោកចិត្តអូនទេ អឺបងអត់ធ្លាប់មានទេអូនឯងជាស្នេហាទី1របស់បងហើយហើយចុះអូនឯងវិញហ៎ អូនក៏ដូចគ្នា អឺ យោនាងជើងល្អចេះមានសង្សារទេណថ្ងៃមុនណានាងធ្វើឲ្យសង្សាររបស់យើងសំបែកយើងតាមទូរស័ព្ទហើយទូរស័ព្ទរបស់យើងក៏ត្រូវខូចអស់មួយគ្រឿងទៀតយើងគ្មានថ្ងៃនឹងបានសុខឡើយ អូនតាអូនចង់ញ៉ាំអីអត់ចាបងប៉ាវ អាចចង្រៃអញហ៊ានដណ្ដើមសង្សាររបស់យើងផងអី អូយ អូនសម្លាញ់មែនទេអូនសម្លាញ់ណានេះគ្រាន់តែពួកយើងឆ្លុះគ្នាបន្តិចបន្តួចសោះអូនក្បត់ចិត្តបងមកយកអាមុខស្វាយនេះហីយ៉ាងម៉េចអូនចង់បញ្ជឺបងមែនទេ អូនតាហេតុអីក៏អូនអោកប្រាស់បងបងមិនដែលមាននរណាទេណាអូនជាស្នេហាទី1របស់បង បងសម្បត្តិទៅ ជប់បានហើយបងមិនត្រូវការការបោះស្រាយអ្វីទាំងអស់បងឈឺបងឈឺចិត្តណាស់រាល់ទង្វើដែលអូនធ្វើដាក់បងអូនយកបងធ្វើជាកង់សង្គួរបងឈឺចិត្តណាស់ទៅសុកសុកក៏ខ្លាចជាជនទី3ដោយមិនដឹងខ្លួនបងឈឺចិត្តណាស់អើយ អូយមកសម្បត្តិ នៅសុកសងសង្សារសុងបែកសួរថាសម្រែកទឹកភ្នែកហូរទេ បែកខ្លាំង អុយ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  អត់វាងាប់ចឹងទៅឯងមាននឹងអត់ថាសង្សារហ្នឹងណាយើងរកតម្រាប់តែបានតែត្រូវមកយ៉ែយ៉ែងខ្ទេចខ្ទេចដោយសារតែឯងហ្នឹងហើយរាល់ថ្ងៃនេះនៅកមុំចាស់ធ្វើអីតាមអ្នកឯងគ្មានអ្នកណាជួយសោះវៃ មីណេនអឺជួបទៀតជួបទៀត អឺក្មួយតាក្មួយសំណាងរកអីក្មួយ បានមីងតែងតៅ អឺគេទិញអីទិញយ៉ាងណា ខ្ញុំទិញមុន ខ្ញុំទិញមុន ខ្ញុំ ខ្ញុំ មីងមានប៉ៅអនខ្ញុំទិញ5ដើម ខ្ញុំយក5ដើមដែរមីងអូក្មួយអើយប៉ៅមីងគេទិញអស់ហើយនៅតែមួយដើមលើគ្រាហ្នឹងក្មួយយកចែកគ្នាហូបប៉ៅចាមីង ប៉ៅ មកខ្ញុំ បោកខ្ញុំ មកខ្ញុំ បោកខ្ញុំ មកខ្ញុំ បោកខ្ញុំ ចែកគ្នាម្នាក់ពាក់កណ្ដាលទៅក្មួយ បោកខ្ញុំ ចាំមីងចាំចែកគ្នាម្នាក់ពាក់កណ្ដាលអើចែកគ្នាហូបទៅក្មួយព្រោះថាអំពៅមីងមានតែប៉ុណ្្នឹងឯងចាំមីង បោកខ្ញុំ បោកខ្ញុំ ខ្ញុំ ហឹមអាមិននឹងក្មួយ បោកខ្ញុំ គ្មានអីទេមីងអើបើគ្មានអីកាប់ចែកគ្នាម្នាក់ពាក់កណ្ដាលទៅណា បានមីង ចាំមីងលោកអញយកក្លែងទៅខ្ញុំយកវែង នាង អូមីងខ្ញុំអរគុណហើយមីង មីងខ្ញុំក៏អរគុណដូចគ្នាមីង អឺក្មួយ អឺនាងតានាងជើងល្អ អត់តប៉ែកខ្នាងអត់តប៉ែកខ្នាងថ្ងៃនេះឯងនឹងយើងត្រូវតែមានអ្នកស្លាប់ម្នាក់ម្នាក់វិញ យោសុទ្ធកង់ចង់បុកខ្ញុំផងអីខ្ញុំមិនទៅខ្លាចទេ អុយបែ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 អើយពូលឹម ពូលឹម អើគឺគឺអញអូយខ្ទេចអស់ហើយប៉អញ Sorry ពូ អូយ ពូបើចង់បន្ទោកុំបន្ទោខ្ញុំមកពីស្រីម្នាក់នោះទេបកករឿងមុន អាយ៉អត់តប៉ែកខ្នាងចង់យករួចខ្លួនផងឯងពូអាបើចង់បន្តបន្តគេទៅ បន្ទោខ្ញុំយ៉ាងម៉េចនាងនឹង លោកណា នាងនឹង លោកណា នាងនឹង លោកណា នាងនឹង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  អូយបានហើយឥឡូវអាណាយកអញទៅពេទ្យ គេ អូយពួកឯងនេះបកកាយគ្នាចោលឡើងចោលឡើងបាច់ដើរទៅពេទ្យដកមុនពួកឯងទៀតហ៎អូយ ទៅប្រាំង កូនសអាមើលទៅដួសបាយដួសទឹកយកមកហូបមកកូនស្មាននឹងគ្មានអ្នកណាគេមកប្តឹងទៀតទេ ចាពុក ពូម៉ែពូខ្ញុំមកប្រឹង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  អើយប្តឹងផ្ដល់រឿងស្អីទៀតហើយវើយយ៉ាងម៉េចគិតប្តឹងអត់ឲ្យអញនេះស៊ីបាយស៊ីទឹកទេអីយកប្រលប់ក៏ចេះតែមកប្តឹង មិនបាច់ធំមិនបាច់អីទេខ្ញុំមកចាប់ប្តឹងគាត់នេះ មែនហើយបើយប់នេះពូមិនរកយុទ្ធធម៌ឲ្យពួកខ្ញុំទេពួកខ្ញុំមិនឲ្យពូហូបបាយបានចដាច់ខាន អើយចុះឯងនេះប្តឹងអីក៏ប្តឹងម្ល៉េះហ่ะឆ្លោះគ្នាតាំងពីយប់ទល់ព្រឹកព្រឹកទល់យប់ឆ្លោះគ្នាមិនឈប់ហើយប្តឹងរឿងស្អីក៏ចូលមក អត់ចូលប្តឹងរឿងកង់បុកគ្នា អឺកង់បុកគ្នាក៏ចេះតែមកប្តឹងហើយអាណាបុកអាណា នេះ អឺអញដឹងហើយពីរនាក់ឯងនេះដណ្ដើមគ្នាយកទៅត្រូវឯងឥឡូវដើម្បីយុត្តិធម៌ជីកកង់បុកគ្នាម្ដងទៀតដើម្បីអញនេះស្រួលកាត់ក្តី បានតាពូ មកខាងនោះត្រៀមឲ្យនៅហើយខាងនេះត្រៀមឲ្យនៅ រួចទេពូ ខ្ញុំក៏រួចដែរពូ អើបើត្រៀមរួចហើយ1 2អើយ